ក្រសួងសុខាភិបាលបានសំណូមពរភូមិភាគនិងអង្គភាពទាំងឡាយត្រូវតែទប់ស្កាត់រោគឃើញកែតម្រូវនិងវិនិច្ឆ័យធ្ងន់ចំពោះអំពើពុករលួយអសកម្មនិងទង្វើដើម្បីផលប្រយោជន៍ក្នុងការទិញឧបករណ៍ថ្នាំជាតិគីមីនិងថ្នាំជីវសាស្ត្រទប់ស្កាត់អសន្នជំងឺកូវីដ-19 ក្រសួងសុខាភិបាលសំណូមពរថាត្រូវតែបង្កើនការពិនិត្យឃ្លាំមើលចំពោះការផលិតជួញដូរទំនិញក្លែងក្លាយទំនិញរត់គយគុណភាពអន់មិនច្បាស់ដល់ប្រភពពិសេសគឺថ្នាំពេទ្យក្លែងក្លាយថ្នាំពេទ្យគ្មានគុណភាពឆ្លៀតពេលមានអសន្នជំងឺដើម្បីដំឡើងតម្លៃថ្នាំពេទ្យមិនត្រឹមត្រូវវ៉ាក់ស៊ីនបានចាក់ឲ្យប្រជាជនដោយឥតគិតថ្លៃពលគឺក្នុងការចាក់វ៉ាក់ស៊ីនគ្មានគិតប្រាក់កម្រៃណាទាំងអស់អគ្គស្ថិតិបានប៉ាន់ស្ម
ដែលបានបង្កឲ្យមានការប្រែប្រួលនៃខឿនសេដ្ឋកិច្ចក្នុងពេលនោះភូមិភាគសេដ្ឋកិច្សសំខាន់ជាច្រើនបង្ខំចិត្តត្រេកតែអនុវត្តកុំនិយាយសង្គម អធិបតេយ្យធ្ងន់ធ្ងរនៃអាសន្នជំងឺស្ដែងឡើងលើសេដីពេត្រីមាសទី3ថយចុះធ្ងន់ធ្ងរបំផុតក្នុងត្រីមាសនេះគឺវិស័យកសិកម្មរុក្ខកម្មជលផលកើនជាង2.7%រួមចំណែក20.3%ចូលកម្រិតកំណើនរួមវិស័យកសិកម្មនិងស្ថាបនាកើនឡើងជិត3.6%រួមចំណែកជាង93.6%ផ្ទុយមកវិញវិស័យត្រូវអធិបតេយ្យធ្ងន់ធ្ងរបំផុតគឺសេវាកម្មថយចុះ 0.67%របស់សេដ្ឋកិច្ចកម្មរុក្ខកម្មនិងជលផលបានដើរតួនាទីជាឈ្នាន់របស់ខឿនសេដ្ឋកិច្ចក្នុងមហាអាសន្នជំងឺតម្លៃនីហរ៉ុនកសិកម្មសម្រេចបានខ្ពស់បង្គួរបើប្រៀបនឹងដំណើរពេលផ្នែកឧស្សាហកម្មឆ្នៃនៅតែជាកម្លាំងកំណើនរបស់សេដ្ឋកិច្ចទាំងមូលនីហរ៉ុននៅតែសម្រេចជាង250ពាន់លានដុល្លារអាមេរិកកើនដល់18.6%ក្នុងនោះមាន6មុខទំនិញនីហរ៉ុនជាង10ពាន់លានដុល្លារអាមេរិក ដើម្បីពិនិត្យកម្មទំនិញនាំចូលលើសពី2.7ពាន់លានដុល្លារអាមេរិកចាប់ពីដើមសប្តាហ៍ខាងមុខនេះខេត្តក្រុងជាច្រើនដែលកំពុងបង្រៀនបន្តមានក្រុមការអស់សិស្សមកចូលរៀនក្នុងសាលាដូចធម្មតាមកវិញក្នុងនោះមានបណ្ដាខេត្តងៃអាងកាម៉ៅនិងតៃណិនក្រសួងអប់រំនិងបណ្ដុះបណ្ដាលឲ្យដឹងថាគិតដល់ថ្ងៃទី26កញ្ញា មានសាមសិបប្រាំបីភូមិភាគគួបផ្សំបង្រៀនបន្តផ្ទាល់ឬបង្រៀនបន្តផ្ទាល់ទាំងស្រុងមន្ទីរអប់រំនិងបណ្ដុះបណ្ដាលហាណយបានជួនដំណឹងថានឹងបង្រៀនបន្តផ្ទាល់ជាបន្តទៀតដោយសារអាសន្នជំងឺកូវីដ-19នៅតែបង្កប់ដោយនានាការច្រើនមន្ទីរអប់រំនិងបណ្ដុះបណ្ដាលសំណុំពរសាលារៀនទាំងឡាយត្រៀមបំរុងទទួលសិស្សចូលរៀនធម្មតាមកវិញពេលលក្ខណៈអនុញ្ញាតម្ចាស់ការគួបផ្សំជាមួយស្ថាប័នសុខាភិបាលភូមិភាគ ចាត់តាំងចក្រវ៉ាក់ស៊ីនឲ្យកម្មាភិបាលគ្រូបង្រៀននិងបុគ្គលិកក្នុងវិស័យអប់រំទាំងអស់គណៈសេដ្ឋកិច្ចមជ្ឈិមបានសហការនិងសកលវិទ្យាល័យជាតិក្រុងហូជីមិញទៅតែចាត់តាំងសន្ទនាអនឡាញស្ដីពីការពារបរិស្ថាននិងទប់ទល់ជាមួយការប្រែប្រួលអាកាសធាតុកសាងខ្សែសង្វាក់តម្លៃផ្នែកនិងខ្សែសង្វាក់ផលិតផលតំបន់វារៀបទន្លេគូឡុងដល់ឆ្នាំ2030ចក្រវិស័យដល់ឆ្នាំ2040 នៅក្នុងកិច្ចសន្ទនាតំណាងទាំងឡាយបានសង្កត់ធ្ងន់ថាវារៀបទន្លេគូឡុំជាវារៀបមួយក្នុងចំណោមបីវារៀបដែនដីស្តង់ដាររបស់ពិភពលោកកំពុងតែត្រូវគំរាមកំហែងយ៉ាងធ្ងន់ធ្ងរនៃអាកាសធាតុស្ថានភាពកើនឡើងនៃការជ្រាបទឹកប្រៃទឹកជំនន់ទាញយកផលទឹកហួសចំណុះថយចុះភក់ល្បាប់ថយចុះប្រភពជលផល កំពុងតែជាអធិបុលដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់តំបន់ដើម្បីកាត់បន្ថយការប៉ះពាល់ជីវវិជ្ជមានដំណាងទាំងឡាយស្នើឲ្យភូមិភាគទាំងឡាយក្នុងតំបន់គួរតែបង្កើនជាងទៀតការគ្រប់គ្រងនិងត្រួតពិនិត្យប្រភពទឹកសំណល់ធ្វើឲ្យកខ្វក់បរិស្ថានទប់ស្កាត់ការថយចុះនៃជីវចម្រុះពិសេសគឺត្រូវតែចាប់អារម្មណ៍ជាងទៀតដល់ការកសាងនិងអភិវឌ្ឍបរិស្ថានទប់ស្កាត់ការថយចុះនៃជីវចម្រុះពិសេសគឺត្រូវតែយកចិត្តទុកដាក
ផលកសិកម្មនិងជលផលដែលមានដំណាំភាពរបស់តំបន់បើតាមធម្មតាដល់ចុងខែកក្កដាដំណខែសីហាគឺនៅតំបន់វារៀបទន្លេកូឡុងចាប់ផ្ដើមមានទឹកចំនួនឡើងហើយដោយមាននាំតាមនៅជីជាតិនិងបង្កៀបបង្កងត្រីយ៉ាងសម្បូរបែបប៉ុន្តែមិនចាំមិនដល់អូតូនីយមជលសាស្ត្រជាតិឲ្យដឹងថាឆ្នាំនេះទឹកចំនួនក្រោលឡើងនិងឡើងទៀតជាងធម្មតា តាមភាកសរុបចំនួនបរិមាណទឹកហូរពីប្រភពលើទន្លេមេគង្គ
cho móc phía điệp tình đề của lóng, chắp bì trong khai các đá đòi khai về chất cá, tiếp chiên công rách mạch chúm nên chân nằm mừng mừng đòi đập việc rồi. Đập bấy lùm nưng bà phục chùm nấu, bình chí chuẩn bàn ả nụ vót tùm rộng rộng xì chạy chân, xăm xóp nâng sản ập hiếp tức chùm nâng lăng dứt, rứa khám miên tức chùm nâng. Bà hãy bây chân nằm mục ní, bình chí chuẩn nơi đâm bàn đâm bà phục mừng rộng chăm thò mì chết tế. Đôi mình chạc cá, rốt xí tâm tùm rộng chạy chân, khăn ông nút, miên ca chinh châm bằng con, rứa trái xài. Châm nước bí xét nơi tùm rộng tầng ní, cứ bóng bà ốn ách mình chạc cá đắm, nâng chinh châm bêl cầm rách tức lần tiếp. Chân năm ní, nơi đâm bán vi riêp tình đề của lóng, tức chùm nâng cỏ lớn, nâng tự chiên thò mạ đà. Đâm bấy, miên cầm rách châm nô xe rập hiếp, bình chí chân chạy chân, công phúng miên chân tùm rộng rộng xí xóm xóm, n Rất đầu tức chấm nôn chân năm này, bọn nguyện thanh tâm, nơi không bình thẳng tì rôm sọc hồng ngờ khách đồng tháp, bàn xâm rạch chất chân châm bọn con. Các bị chân năm mũn, tức cỏ lớn, hai xa rạch cho rạch, thuở ai bọn con cỏ thống, chấm này chân năm này, bọn miên vị thi tập tồn hời. Cô sạc nhầm bầm rộng chân châm tạm bẹp ưu xa hạ căm, nâng bầm rộng mô tư xâm rạp bồm tiền thang ngay tiền giúp, ai bọn con chạp xó, nâng chạp thông đầm bay lụa. Trong này lúc vò văn chiến, xâm rạch chất trên châm trái ổng cột bạc, nâng trái chức bình chiến đập bì bọn cập ảnh. Đập bấy mới chắc cả trực bình nít cầm rất tức, lúc bàn tập phư bọt trong vinh cần lãnh trên châm tâm hôm 4 hạch tà. Bê tức trong nôn mình lớn, lúc bôm tức bình châu sái, đập bấy bọn có chiếc bà rạch thanh thầm chiếc oi trái thông thoạt. Chân năm này tức trong nôn cỏ lớn hết ní, á sài bà phục tức khăn ổn đồn tại bọn nô, bàn tái á sài miên tức ổn đồn, tớp trên châm bàn lo chiên chân năm môn môn. Bà hẹt bê chân nằm mục ní, bà chế chuẩn nơi đập bọn đơm bà phốp nê khét đồng tháp. Mình tuần tân rộng chấm, bưng phá ái lơ thò mà chia tên sông tiệt tế. Bọn phá ốn, mà chá ca bóng cơ tùm rộng rốt xì chạy chân. Khăn ông nút miên ca chân châm bóng con nâng trái xài. Trong nách bí xe hợp bọt tùm rộng ní, cứ bọn phá ốn, ách mà chá ca chân châm bê tức châm nôn mình lần. Đôi xa ác xanh châm ngư hẹt ní nhưng khá nhóm ảnh được vọt ca bạc xa dự bọn tam rực dạy online. Nâng clip video để bọn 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 nhờ đảm bí khá mơ ca chinh châm rực bọn bọn. Một tòi bên ní tùm rung tặng lại rực bọn bọn nơi hồng ngữ nì dì ruộng bàn thiên nì là o. Ác xanh tùm rung rốt xì tiền nì hỡi tập bọn bọn chỉ trở nơi đảm bọn đơm bọn bọn nì khách đồng tháp. Mình thập bỏ rộng bọn bọn châm nổ trơ thôi cho đôi xa tự châm nôn mình lần. Tôi chết đôi chân này cái đấy, nẹ nát có chăng ai tức chùm nôn lần đấy. Bộ ấy miên tức chùm nôn. Tùm rung rốt xì chẳng lái, xâm rách bà sơ thập hiệp của chiến. Đây xa rái, cậu bán bầm bình chi chết đầy. Cảm ơn bí sốc cụ lâu dung khai sốc trắng. Cậu miên chân phù mì phiếc, chuộp lẹ khả nạng nghi sử dụng khăn ông cao và bà căm ông bơ phong đáy. Hới, bán chấp túc chết ông nắm, non mốt nơi bà phốp chùm nôn khu phù. Bọn tay, khăn ông bần man chân nằm chi chết ní, khoa chân nuôn bởi một phần, tớp cả sĩ coi chơi chân, hạc đôi chia rùi tuấn, hơi chuôn cán trời khá tiệt phòng. Bông vay rì chân nà xâm bọn đồng nắm, chia đồng nọ xài chăm bách, bàn phần này cả sĩ cam khát ní, cầm nọt tức oi mê mình cả sĩ co. Khăn ông nút, miên đồng nắm chơi chân bởi phép, miên múc nơi lơ đầy đam ông bứ. Tụ bấy, mình thầm mây cả đấy, bàn tay, chui oi cả sĩ co, miên chồng nôn chùm bùa múc, lây lốt oi chư bọc phép bởi nơi. มาภัยปรำฉน้ำทราบจอบหนึ่งอำเภอเจียเปวิเลียดาวเวงสำหรับออยลูกเวียงวังกิบเนคคมลงหึงสระมีตูโลกโรเจียดลาวเวงจูจดระบบดำน้ำนี่ดำฉน้ำปีปอนมาภัยโลกบานประดิษฐ์จัดบังไว้มอกดำมาเรียโดยบ่มน้องเมียจำนวนบังกัวเจียงดำอำเภอมัดชุมประมูลพอลมวยเลือกมวยเลือกบานดอลพอลพลายออยลูกปีปีดอลใบตอนโดยดำไล่ได้ช่วยหมกติงดอลจำกาปีประมวลดอลดมวยปอนดองมวยกิโลกรัม รูปเบียบบางวัยรัชนาสมพรดำนำนี้บรรจุอ้อยครัวซาโลกไก่ลำอ้อบรรจุมโนลกรอยปีจันทร์ฉน้ำตรึกบัดบางจุมโนลโปรตีดำอำเภอมวยกงเบอร์เปรียบหนึ่งอำเภอคือยืงประมูลพอลจำนายบานประเฮลดับเลียนต้องหลังเตอร์เบอร์เปรียบหนึ่งดำไลน์นี้คือเจียงดับเลียนดองจำนายอำเภอทวีไม่บานดับเลียนเวียกพุ่งเจียงจันทร์ดองดำมาเรียมวยฉน้ำยืงจุมโนลบานใบดองจุ้ยได้ตลับลางใบกำบอซอ ดักจีสไรเรียงหายยืงดักกรอบในยีรวมเตอร์เวียละเฮนะมันหลบบากเวตเนียเตเปย์ยืงดักเตืองหายเคยทาสรวลหายดำปีประสัตเพียบในตำรงปีซอดนี้ดำนำมาเรียจับดำบานปุงริจิงเลือบเตได้อำเภอจิจรันขนงจมน้องบุญรอยหิตตาได้ดำอำเภอได้บานบังแหวนในสตรอกมีตูคือเมียนเจียงซ้ำสะเพริร้อยเตได้บานดำมาเรีย
ដែលមានការប្រើប្រាស់សុទ្ធតែជីវសាស្ត្រទៀតផងកសិផលផលិតបានធានាគុណភាពសុវត្ថិភាពទើបអ្នកដាំមិនបារម្ភច្រកចេញឡើយ ចំពោះគួរណែណាខ្វែចំសុកដាំម្រះវាស្រាលកម្លាំងជាងហើយມັນបងថ្លៃឈ្នួលទៀតយើងថែតតគ្រួនឯងបានដាំម្រះតម្លៃມັນដូចជាអំពើឡើយអំពើមួយឆ្នាំលោកម្ដងបើខុសគឺខុសហើយអនុវត្តតម្រងដាំពីសោតដើម្បីឈ្មោះដល់ការពង្រីកតម្រងសាខាដាំដុះនិងការពាររុក្ខជាតិសុកតាំងចំនួនពូជ 50% ការចំនួននេះសំខាន់គឺតម្រងពីសោតដើម្បីឲ្យមានមៀងទេសនារៀនសោតនិងអនុវត្តតាមក្រោយពី45ថ្ងៃដាក់គ្រាប់ចាប់ផ្ដើមផ្ដល់ផលហើយទិន្នផលកើនឡើងជាសន្សំសន្សំតាមសន្ទុះអភិវឌ្ឍរបស់ដើមមួយឆ្នាំមួយឆ្នាំមានមៀងអាចដាំបានពី2ដល់3រដូវប្រាក់ចំណេញជាង 50លានដងមួយរដូវគេជួយដោយកូនគេចង់ចិត្តមានឡើងបងបែកដំណាំលើដីដាំអំពៅជាសំណុំពោមមួយគួរឲ្យអនុវត្ត យើងខ្ញុំមានបំណងថាការលើកកម្ពស់នេះទី1គឺលើកកម្ពស់តម្លៃប្រសិទ្ធភាពប្រើប្រាស់ដីទី2លើកកម្ពស់ចំណេះដឹងការភ្ញាក់រលឹកក៏ដូចជាលក្ខណៈផលិតរបស់មៀងកសិករក្នុងតំបន់ដែលមានលក្ខណៈជួបការលំបាកដោយសពថ្ងៃទី3បង្កើតទម្រង់សេដ្ឋកិច្ចទម្រង់ផលិតថ្មីបានសុខក្រជាងនិងមានទិសដៅល្អជាងក្នុងពេលខាងមុខ ពេលកន្លងសម្ព័ន្ធយុវជនខេត្តកាម៉ៅបានផ្សព្វផ្សាយអនុវត្តកម្មវិធីតបភ្ជាប់កសិករចែករំលែកក្តីស្រឡាញ់រួមកម្លាំងឆ្លងអុយផុតអាសន្នជំងឺកម្មវិធីនេះមិនគ្រាន់តែជួយចំណាយកសិផលបានទាន់ពេលប៉ុណ្ណោះទេនៅថែមទាំងជួយណែនាំបងប្អូនកសិករអំពីវិធីលក់ទំនិញបន្តផ្ទាល់ស្របនឹងស្ថានភាពអាសន្នជំងឺសម្ដៅជួយគ្រួសារកសិករជាច្រើនលំនឹងជីវភាពស្ងប់ចិត្តផលិតក្នុងរដូវបន្តទៀតផង បំផុសកម្មវិធីតបភ្ជាប់កាសិផលចែករំលែកក្តីស្រឡាញ់ពីដើមខេត្រសីហាមកដល់ពេលនេះសម្ព័ន្ធយុវជនខេត្រកាម៉ៅចំនួនឲ្យបងប្អូននៅភូមិសាស្ត្រស្រុកទាំងឡាយបានចំនួន3លើកហើយចំនួនដោយពីវិធីគឺលក់កាសិផលផ្ទាល់នៅទីស្នាក់ការសម្ព័ន្ធយុវជនខេត្តឬប្រកុលដល់ផ្ទះតាមរយៈលិខិតដាក់ទំនិញលើកទី1ក្រោយតែ3ថ្ងៃបំផុសកម្មវិធីទទួលបានជាង1500លិខិតដាក់ទំនិញអនឡាញ នឹងរៀបចំលក់ទំនិញបន្តផ្ទាល់ក្នុងថ្ងៃដោយមានបន្លែមើមនិងផ្លែឈើគ្រប់ប្រភេទជាង3.5តោនក៏មានការថប់បារម្ភខ្លះដែរព្រោះអីកាសិផលត្រូវការចំណាយមានចំនួនយ៉ាងច្រើនប្រភេទនីមួយៗមានដល់រាប់តោនហេតុនេះយើងខ្ញុំថប់កង្វល់ថា មិនដឹងថាជួយចំណាយបានឬមិនបានប៉ុន្តែយើងត្រូវតែខិតខំអស់ពីសមត្ថភាពដើម្បីចលនាបណ្ដាសម្ព័ន្ធយុវជនមូលដ្ឋានបណ្ដាស្ថាប័នគណៈផ្នែកជួយចែករំលែកមិនស្មានថាតែ3-4ម៉ោងក្រោយទទួលបានការចែករំលែកដោយចំនួនយ៉ាងច្រើនដោយឃើញកម្មវិធីនេះមានអត្ថន័យម្ល៉េះហើយក្នុងមួយលើកស្ទុះតែមានអ្នកជាច្រើនចូលរួមដោយអស់ពីចិត្ត អ្នកសមាជិកទាំងឡាយបានចូលរួមវិច្ចខ្ចប់ទំនិញនិងប្រគល់ទំនិញឲ្យអ្នកទិញដោយផ្ទាល់ឥឡូវខ្ញុំថ្ងៃឈប់សម្រាកទើបតែចាក់វ៉ាក់ស៊ីនហើយខ្ញុំទៅទំនាក់ទំនងតែម្ដងព្រោះខ្ញុំឃើញថាវាមានអត្ថន័យនិងរួមកម្លាំងមួយចំណែកឲ្យប្រជាជនខ្ញុំជួយបែងបន្លែនិងយកទៅជូនដល់កន្លែងផ្ទាល់ដែលគេដាក់ទំនិញនៅសម្ព័ន្ធយុវជនខេត្តនិយាយរួមក៏បងពេលវេលាច្រើនដែរ ជួយកែលម្អជីវភាពប្រជាជនបានមួយចំណែកនិងជួយឲ្យអ្នកដាំមានកន្លែងចំណាយគេកំពុងរកប្រភពលក់ចេញយើងជួយគេបានដូចនេះគេក៏ត្រេកអរដែរកម្មវិធីតបភ្ជាប់កសិផលចែករំលែកក្តីស្រឡាញ់រួមកម្លាំងឆ្លងអុយផុតអាសន្នជំងឺរបស់សម្ព័ន្ធយុវជនខេត្តកាម៉ៅបាននិងកំពុងជួយដោះស្រាយតនពេលនៅបញ្ហាលំបាកក្នុងការចំណាយកសិផលឲ្យគ្រួសារកសិករជាច្រើន តាមរយៈនោះជួយឲ្យបងប្អូនមានដើមទុនសម្រាប់បណ្ដាក់ទុនផលិតក្នុងរដូវបន្តសកម្មភាពនេះក៏ជាឱកាសដើម្បីឧទ្ទិសនាមតាមរយៈបណ្ដាប៉ុស្តិ៍ផ្សព្វផ្សាយដូចជា website ផានផេជាដើមកាន់តែបានទូលំទូលាយថែមទៀតជួយបងប្អូនមានបន្ថែមចំណេះដឹងក្នុងការចំណាយកសិផលពេលដែលអាសន្នជំងឺនៅតែមានភាពស្មុគស្មាញដូចសប្តាហ៍ថ្ងៃនេះក្នុងអាសន្នជំងឺមានរឿងមួយប្រហែលជាអ្នកណាក៏តិចបានជួបប្រទះដែរ នោះគឺរថយន្តម៉ូតូដែលទុកទំនិញយូរពេកគឺធុងអាគុយនិងអស់ធម្មពល ស
ស្មានថានេះជារឿងតូចប៉ុន្តែពេលមានតម្រូវការបើកបរទៅណាមកណាដោយចៃដន្យវានឹងធ្វើឲ្យរំខានយ៉ាងខ្លាំងក្នុងលក្ខណៈគ្មានមូលដ្ឋានជួយជុលការជំនួយបញ្ឆេះឡានម៉ូតូគឺសំខាន់ណាស់នៅទីក្រុងកន្ធើមានអ្នកបើកបរម្នាក់ដោយសារធ្លាប់ជួបប្រទះនឹងស្ថានភាពនេះបងបានទិញឧបករណ៍ផ្ដល់កម្លាំងភ្លើងអាគុយដោយអគ្គិសនីសម្រាប់ជំនួយដោយឥតគិតថ្លៃឲ្យអ្នកជួបស្ថានភាពនេះ ពេលអាសន្នជំងឺកូវីដ-19ផ្ទុះឡើងបងតុំមិនអាចរត់ដោយសាររបស់សំខាន់គឺបើកឡានទេសចរទៀតពេលនេះការដឹកការយកទៅប្រគល់គឺជាប្រភពចំណូលសំខាន់របស់គ្រួសារបងប៉ុន្តែឲ្យតែម្នាក់ណាទូរស័ព្ទហៅឲ្យជួយដោយសារធុងអាគុយអស់ធម្មពលគឺបងទុកការងាររបស់ខ្លួនទៅម្ខាងដើម្បីទៅជំនួយដោយប្រើឧបករណ៍ផ្ដល់កម្លាំងភ្លើងឲ្យធុងអាគុយហេតុនេះមិនដល់ 5 នាទីផងគឺធុងអាគុយមានគ្រប់ធម្មពលដើម្បីបញ្ឆេះឡានបានការងារនេះធ្វើបើមិនពិបាកក្តីប៉ុន្តែមិនមានអ្នកណាក៏ជំនួយដល់អត់រឿងរីក្នុងពេលដែលកំពុងមានអាសន្នជំងឺដោយសពថ្ងៃនេះឡើយក្នុងរដូវមានអាសន្នជំងឺគ្មានហៅការណាបានទាំងអស់ខ្ញុំបើកបណ្ដាញ Facebook ហៅគាត់មកជួយដល់អស់ពីចិត្តមានតម្លៃជាងប្រាក់ទៅទៀតហៅលើ Facebook មានសរសេរថាបើសងលុយគឺខឹង ជាពាក្យមួយឃ្លាគួរឲ្យរំភើបណាស់ថ្មីបើក្នុងរដូវមានអាសន្នជំងឺពិបាកក្រោកបានចំណូលក្តីប៉ុន្តែបងតុំមិនទទួលប្រាក់ពីម្ចាស់ឡានឡើយចំពោះបងនោះជាលក្ខការដែលបានរក្សាខ្ជាប់ក្នុងបួនឆ្នាំកន្លងតាំងពីថ្ងៃចាប់ផ្ដើមធ្វើការងារមនុស្សធម៌ប្រកាសគឺសំខាន់ណាស់ប៉ុន្តែមនុស្សសេចក្ដីណារបស់បងប្អូនអ្នកបើកបរគឺសំខាន់ជាងទៅទៀត ពេលជួយគេបានម្ដងម្ដងនៅកន្ធើគឺសប្បាយចិត្តណាស់គិតជាមធ្យមមួយឆ្នាំមួយឆ្នាំបងតុងជំនួយអុយឡានប្រហែល4រយគ្រឿងដែលជួបស្ថានភាពធុងអាគុយអស់ធម្មពលចំណែកក្នុងរដូវអាសន្នជំងឺនេះថ្ងៃណាក៏មានឡានត្រូវការបងជំនួយដែរធ្វើបើគ្មានទទួលបានផលប្រយោជន៍អ្វីពីការងារនេះក្តីប៉ុន្តែទង្វើមានអត្ថន័យរបស់បងមានកម្លាំងសាយភាយយ៉ាងខ្លាំង អ្នកជាច្រើនដែលធ្លាប់បានបងជួយឥឡូវក៏បានចូលរួមក្នុងការងារមនុស្សធម៌ស្ងៀមស្ងាត់នេះមកខាងនោះមានអ្នកមួយចំនួនគេចង់រួមជាមួយខ្ញុំគេក៏មានទិញឧបករណ៍ផ្ដល់កម្លាំងភ្លើងឲ្យអាគុយដែរតួយ៉ាងដូចខ្ញុំនៅឆ្ងាយរវល់នាំភ្ញៀវមកមិនបានខ្ញុំនឹងពឹងបងប្អូននៅក្នុងមណ្ឌលទៅជួយហេតុនេះ ពេលណាក៏មានបងប្អូននៅតំបន់កឹងធើនេះរួមកម្លាំងជាមួយខ្ញុំដែរក្រោយពេលធ្វើសកម្មភាពបាន4ឆ្នាំមកពេលនេះក្រុមជំនួយតាមវិធីក្រុងរបស់បងតុងមានសមាជិកដល់ទៅជាង20នាក់ហើយទាំងអស់គ្នាសុទ្ធតែក្នុងគោលបំណងតែមួយនោះគឺធ្វើយ៉ាងណាដើម្បីបានជួយដល់មនុស្សគ្រប់រូបទោះបីជាការងារតូចក៏ដោយ